សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិមេដឹកនាំអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយឈានចូលខួបមួយឆ្នាំនៃសង្គ្រាមថារុស្ស៊ីសម្រុកបុកខ្លាំងសម្បំណាខណៈដែលអ៊ុយក្រែនកំពុងទប់ទល់យ៉ាងអស់ពីសមត្ថភាពនៅក្នុងសន្ទរកថាពេលយប់ថ្ងៃទី23ខែកុម្ភៈឆ្នាំ2023បន្ទាប់ពីបានបើកកិច្ចប្រជុំបន្ថែមលម្អិតជាមួយបុគ្គលិកអគ្គមេបញ្ជាការកម្ពុជាកម្ពូលលោកប្រធានាធិបតី Volodymyr Zelensky បានបញ្ជាក់ថាលោកបានទទួលដំណឹងពីស្ថានភាពនៅតំបន់ជួរមុខច្បាស់លាស់អស់ហើយហើយលោកមានការកោតសរសើរនិងមានមោទនភាពយ៉ាងខ្លាំងដល់ការខំប្រឹងប្រែងរបស់កងកម្លាំងស្នេហាជាតិអ៊ុយក្រែនទាំងអស់ដែលកំពុងបញ្ចេញសមត្ថភាពរបស់ខ្លួនតាមដែលអាចធ្វើទៅបានទប់ទល់ជាមួយនឹងអ្នកឈ្លានពាននៅសមរភូមិជួរមុខស្ថានភាពលំបាកខ្លាំងគឺរុស្ស៊ីសម្រុកបុកខ្លាំងនៅតំបន់ភាគខាងកើតខណៈដែលការគម្រាមកំហែងមាននៅភាគខាងត្បូងលោកស្គីថារបាយការណ៍លម្អិតពីតំបន់ Zaluzhny, Siriyski, Tarnovsky, Moskalau និង Naiv សុទ្ធតែត្រូវបានវិភាគសានៅភាគបូព៌ាគឺពិបាកខ្លាំងណាស់ប៉ុន្តែយើងកំពុងធ្វើឲ្យអស់ពីសមត្ថភាពដើម្បីការពារខ្សែបន្ទាត់ដែលចំពោះតំបន់អូដេសានិងតំបន់សមុទ្រខ្មៅភាគខាងត្បូងស្ថានភាពស្ថិតនៅក្រោមការគ្រប់គ្រងមិនមានការវាយប្រហារនោះទេលោក Zelensky បាននិយាយទៀតថាជាការពិតខ្ញុំមិនអាចបង្ហាញជាសាធារណៈនៅព័ត៌មានលម្អិតនៃរឿងនេះបានទេប៉ុន្តែនេះគឺជាការងារដ៏សំខាន់ហើយខ្ញុំរីករាយដែលបានឮនៅក្នុងកិច្ចប្រជុំរបស់បុគ្គលិកថាទោះបីជានៅក្នុងកាលៈទេសៈបច្ចុប្បន្នអាក្រក់លំបាកបែបណាក៏ដោយយើងនៅតែមានសក្តានុពលសម្រុំមន្ត្រីសេដ្ឋកិច្ចអាមេរិកបានជួលដំណឹងថាសហរដ្ឋអាមេរិកនឹងប្រកាសជំនួយសន្តិសុខចំនួន 2,000 លានដុល្លារបន្ថែមទៀតដល់រដ្ឋាភិបាលអ៊ុយក្រែនយោងតាមលោកអ្នកនាំពាក្យប្រចាំសេដ្ឋកិច្ចអាមេរិក Sullivan ដែលបាននិយាយនៅក្នុងព្រឹត្តិការណ៍សាល CNN កាលពីថ្ងៃព្រហស្បតិ៍ជំនួយសន្តិសុខថ្មីនេះគឺជាការបដិញ្ញាចិត្តរបស់រដ្ឋបាលប្រធានាធិបតី Joe Biden នៅក្នុងការប្រយុទ្ធប្រឆាំងបន្តនឹងអ្នកឈ្លានពានរុស្ស៊ី 2,000 លានដុល្លារនេះគឺដើម្បីធានាបានថាអ៊ុយក្រែននឹងមានកម្លាំងដ៏រឹងមាំបន្ថែមទប់ទល់ការពីប្រទេស Sullivan ថាយើងនឹងបន្តពិនិត្យមើលអ្វីដែលចាំបាច់ដើម្បីឲ្យអ៊ុយក្រែនមានអ្វីដែលខ្លួនត្រូវការដើម្បីជោគជ័យនៅលើសមរភូមិលើសពីនេះក្រុមប្រទេសទាំង7ហៅកថា G7 ក៏នឹងប្រកាសនៅថ្ងៃសុក្រនៅកិច្ចប្រជុំតនកម្មជុំថ្មីទៅលើប្រទេសរុស្ស៊ីផងដែរឆ្លើយសំណួរអំពីសំណើអ៊ុយក្រែនសុំយន្តហោះចម្បាំង F-16 លោក Sullivan បាននិយាយតាមទស្សនៈរបស់ទីក្រុង Washington ថាយន្តហោះ F-16 មិនមែនជាសំណួរសម្រាប់ការប្រយុទ្ធរយៈពេលខ្លីនោះទេ F-16 គឺជាសំណួរសម្រាប់ការការពាររយៈពេលវែងរបស់អ៊ុយក្រែនគួរសង្កេតថាត្រឹមតែរយៈពេលមួយសប្តាហ៍ប៉ុណ្ណោះសហរដ្ឋអាមេរិកបានប្រកាសជំនួយរហូតដល់2ដងទៅហើយដល់អ៊ុយក្រែនជំនួយកាលពីថ្ងៃច័ន្ទនៅក្នុងដំណើរទស្សនកិច្ច Biden ទៅកាន់ទីក្រុង Kyiv គឺមានចំនួន500លានដុល្លារដែលរួមបញ្ចូលឧបករណ៍ប្រយុទ្ធសំខាន់រួមមានទាំងប្រព័ន្ធការពារដែនអាកាសចំពោះនៃគប់មួយឆ្នាំនៅក្នុងសង្គ្រាមអ៊ុយក្រែនបានរាយការណ៍ថាមានការវាយប្រហារពីបណ្ដាពួក hacker មកលើគេហទំព័រអ៊ីនធឺណិតរបស់ខ្លួនជាច្រើនសេវាសារព័ត៌មាននៃសេវារដ្ឋសម្រាប់ការទំនាក់ទំនងពិសេសនិងការការពារព័ត៌មានរបស់អ៊ុយក្រែនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថានៅថ្ងៃទី23ខែកុម្ភៈការវាយប្រហារត្រូវបានរកឃើញលើធនធានគេហទំព័រមួយចំនួនរបស់រដ្ឋអ៊ុយក្រែននិងអាជ្ញាធរមូលដ្ឋានដែលបណ្ដាលឲ្យមានការកែប្រែខ្លឹមសារនៅលើគេហទំព័រជាច្រើនរបស់អង្គភាពការវាយប្រហារនេះត្រូវបានគេកំណត់ដឹងថាមានការចាត់តាំងពីរដ្ឋាភិបាលរុស្ស៊ីនៅមុនថ្ងៃខួបនៃការវាយលុកទ្រង់ទ្រាយធំ24កុម្ភៈព័ត៌មានបន្ថែមសេវារដ្ឋសម្រាប់ការទំនាក់ទំនងពិសេសបានប្រាប់ថាការងារនៃធនធានព័ត៌មានភាគច្រើនត្រូវបានបន្តឡើងវិញហើយអ្នកឯកទេសនៃសេវារដ្ឋសម្រាប់ការទំនាក់ទំនងពិសេសរួមជាមួយនឹងសេវាសន្តិសុខនៃប្រទេសអ៊ុយក្រែនក៏ដូចជាប៉ូលីសជាតិកំពុងធ្វើការនឹងស៊ើបអង្កេតស្ថានភាពនៃឧបទ្ទហេតុតាមអ៊ីនធឺណិតនេះឲ្យបានច្បាស់លាស់ឧបទ្ទវហេតុនេះមិនបាននាំឲ្យមានការរំខានដល់ដំណើរការនៃប្រព័ន្ធនិងមិនមានផលប៉ះពាល់ដល់ដំណើរការរបស់ភ្នាក់ងាររដ្ឋាភិបាលនោះទេ
កូរ៉េខាងជើងបានអះអាងថាខ្លួនបានបាញ់កំជ្រួចនាវាយុទ្ធសាស្ត្រចំនួន4គ្រាប់កាលពីថ្ងៃប្រហ័សចូលទៅក្នុងសមុទ្រភាគខាងកើតដើម្បីបង្ហាញពីសមត្ថភាពបង្ក្រាបសង្គ្រាមនុយក្លេអ៊ែរពីកម្លាំងខាងក្រៅប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA បាននិយាយនៅថ្ងៃសុក្រថាប្រទេសកូរ៉េខាងជើងបានបាញ់សាឡបងកំជ្រួចចេញពីនាវាយុទ្ធសាស្ត្រចំនួន4គ្រាប់នៅក្នុងអំឡុងពេលសមយុទ្ធដែលត្រូវបានរចនាឡើងដើម្បីបង្ហាញពីសមត្ថភាពរបស់ខ្លួននៅក្នុងការធ្វើការវាយប្រហារនុយក្លេអ៊ែរប្រឆាំងនឹងកងកម្លាំងអារ្យភាពសមយុទ្ធកាលពីថ្ងៃប្រហ័សគឺជាប្រភេទកំជ្រួចនាវាយុទ្ធសាស្ត្រ Vassal II ប្រតិបត្តិការជាក់ស្ដែងដោយកងទ័ពប្រជាជនកូរ៉េត្រូវបានបាញ់ចេញពីតំបន់នៃទីក្រុង Kim Chaek ខេត្ត Ham Yong ភាគខាងជើងឆ្ពោះទៅកាន់សមុទ្រនៃឆ្នេរសមុទ្រភាគខាងកើតប្រទេសកូរ៉េខាងជើងរបាយការណ៍បាននិយាយថាកំជ្រួចយុទ្ធសាស្ត្រចំនួន4បានបាញ់ដល់គោលដៅដែលបានកំណត់ទុកជាមុនបន្ទាប់ពីបានធ្វើដំណើររៀងអេលីបប្រវែង 2,000 គីឡូម៉ែត្រនឹងកន្លងរៀង8ជ្រុងនៅក្នុងថេរវេលា1208វិនាទីទៅ1224វិនាទី KCNA បានសង្កត់ធ្ងន់ថាសមយុទ្ធនេះបានបង្ហាញពីចំហសង្គ្រាមនៃកម្លាំងប្រយុទ្ធនុយក្លេអ៊ែរកូរ៉េខាងជើងពង្រឹងគ្រប់មធ្យោបាយសមត្ថភាពវាយប្រហារនុយក្លេអ៊ែរដ៏សាហាវរបស់ខ្លួនប្រឆាំងនឹងកងកម្លាំងអរិភាពជុំវិញដំណឹងនេះមិនមានសេចក្តីរាយការណ៍ពីកូរ៉េខាងត្បូងឬជប៉ុនទេទាំងដែលជារឿយៗភាគីទាំងពីរជាអ្នកតាមដានយ៉ាងដិតដល់ការបាញ់បង្ខំនេះបានធ្វើឡើងនៅពេលដែលមន្ត្រីអាមេរិកនិងកូរ៉េខាងត្បូងបានចូលរួមនៅក្នុងសមយុទ្ធខ្លែងមួយផ្ដោតទៅលើលទ្ធភាពដែលកូរ៉េខាងជើងប្រើប្រាស់អាវុធនុយក្លេអ៊ែរអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិសាន់នីឡូជីស្ទីកផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USRV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ